បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនបកប្រែកសែទាំងអស់ថ្ងៃនេះថ្ងៃនេះខ្ញុំបានព័ត៌មានក្នុងស្រុកថ្មីមួយដែលនិយាយអំពី Foreign Minister Hope បាទ trip to Indonesia we boost relations បាទជាបកប្រែថារដ្ឋមន្ត្រីការបរទេសបាទរដ្ឋមន្ត្រីការបរទេសគឺពាក្យនេះឯងគឺពាក្យថា Foreign Minister ណាបាទសង្ឃឹមថានឹងអូខេ hopes គេ hope ខ្ញុំបកប្រែថាសង្ឃឹមថាគេសង្ឃឹមថាការធ្វើដំណើរសង្ឃឹមថាការធ្វើដំណើរនឹងការធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីនឹងជំរុញឲ្យមានកិច្ចសហបាទកិច្ចតំណាក់តំណង relation ខ្ញុំបកប្រែថាតំណាក់តំណងណាម្ដងទៀតរដ្ឋមន្ត្រីការបរទេសសង្ឃឹមថាការធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីនឹងជំរុញឲ្យមានទំនាក់ទំនងបាទអូខេនេះគឺជារូបភាពរបស់អឯកឧត្តមប្រាក់សុខុនណាបាទហើយពីមុននឹងចាប់ផ្ដើមបកប្រែកាសែតនឹងខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាកត់នៅពាក្យកាសែតបាទខ្លះខ្លះជាមុនសិនពីមុននឹងចាប់ផ្ដើមបកប្រែហើយបងប្អូនអាចកតទៅចាប់តាមកតទៅបាទ goodwill យើងបបែតម៉េចបាទ friendly ឬក៏ helpful feeling មានថារាក់ទាក់ណាបាទ3 day visit យើងបបែម៉េច3 day visit 3 day visit យើងបបែថាដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃអូខេដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃមួយទៀតពើតែ bilateral tie bilateral tie យើងបបែតំណាក់តំណងទ្វេភាគីបាទតំណាក់តំណងទ្វេភាគីបើសិនបើយើងចង់ប្រើពាក្យថាទំនាក់ទំនងឯកតោភាគីគឺយើងប្រើពាក្យថា unilateral អូខេបងប្អូនអាចប្រើពាក្យនេះ unit បាទ unit let បាទ lateral unilateral អា unilateral ហ្នឹងយើងបើប្រើតែឯកតោភាគីហើយបាទអូខេ to pay a courtesy call to somebody ចូលសម្ដែងការគួរសមចំពោះនរណាម្នាក់ណាបាទ clear យ៉ាងចឹងល្អល្អណា enhance cooperation ពង្រឹងកិច្ចសហប្រតិបត្តិការបាទអូខេឥឡូវបន្ទាប់ពីបងប្អូនកត់ហើយយើងចាប់ផ្ដើមទៅបកបាទកាសែតនឹងតែម្ដងអូខេឥឡូវចាំមកផ្លែតខ្ញុំពង្រីកឲ្យវាធំបន្តិចសំណុកបងប្អូនងាយមើលណាបាទអូខេឥឡូវយើងចាប់ដើមបកប្រែparagraph ទី1 paragraph ទី1គេថា foreign minister Prak Sokhonn will travel to Indonesia for a 3-day goodwill visit to boost bilateral ties between the two countries from tomorrow until Saturday according to a statement from the foreign affairs ministry yesterday.អញ្ចឹងបើសិនបាទបងប្អូនឃើញប៉ារ៉ាក្រាហ្វអញ្ចឹងបងប្អូនសង្កេតមើលបាទគិតមកផ្លែសិនថាតើបងប្អូនគួរតែចាប់ផ្ដើមបកពីកន្លែងណាទៅបាទដើម្បីនិយាយមកគេអានទៅឲ្យស្ដាប់បានណាបាទអញ្ចឹងខ្ញុំប្រាប់ថាបងប្អូនគួរតែបកនេះអាចំណុចដែលគេលើកឡើងនេះយោងតាមនេះអូខេ according to បើសិនបាទឃើញ according to យើងបកអានឹងមុនណាបាទពីព្រោះ clear នោះវាសំខាន់ត្រូវតែបកមុនគេគេចំណាំត្រង់ចំណុចនឹងមួយបាទយោងតាមបើយោងតាមពេលតែ according to នឹងបើប្រែថាបើយោងតាម secretary ថ្លែងការមួយ a statement បាទ a statement ហេតុអីបានគេប្រើ a ដោយសារតែអានឹងវាថ្មីថ្មោងប្រយោគឬក៏ paragraph ដែលគេតែសេមុនគេអញ្ចឹងគេប្រើ a ប៉ុន្តែដល់ពេលមកដល់ paragraph ទី2គេលែងប្រើ a ទៀតហើយគេប្រើ the វិញម្ដងអាចំណុចនឹងត្រូវកត់ចំណាំផងដែរនេះបើយើងតាមសេចក្តីថ្លែងការណ៍មួយ2ពីណាគេនេះ The Foreign Affairs Ministry The Foreign Affairs Ministry មានថាអំពីក្រសួងបាទការបរទេសអូខេក្រសួងការបរទេសកាលពីថ្ងៃម្សិលមិញបានឲ្យដឹងថាហើយយើងបកប្រែថាបានឲ្យដឹងថាមកអូខេ yesterday បាទមកបានបងប្អូនទៅបកខាងលើវិញណា Foreign Ministerប្រាក់សុខុនអញ្ចឹងយើងឃើញនាម2ណានៅកន្លែងហ្នឹងបាទគឺទី1គឺមុខងារគេហៅថា appositive ទី2គឺនាមដែលជាឈ្មោះបាទដែលជាឈ្មោះគឺប្រាក់សុខុនអញ្ចឹងរបៀបនៃការបកប្រែដែលវាជាផ្លូវការគឺយើងបកមុខងារមុន
ខ្ញុំឧទាហរណ៍ថាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទហើយបើសិនមកបងប្អូនមិនបកអញ្ចឹងទេបងប្អូនចាប់បែរជាបកថាលោកហ៊ុនសែននាយករដ្ឋមន្ត្រីវាស្ដាប់មើលទៅវាឆ្កឹងណាអញ្ចឹងគួរតែបកមុខងារឬក៏ឋានៈទូនាទីរបស់គាត់មុនគេអូខេឥឡូវយើងបកមក Foreign Minister បាទ Foreign Minister ប្រែថាលោករដ្ឋមន្ត្រីការបរទេសលោកបាទលោករដ្ឋមន្ត្រីការបរទេសប្រាក់សខុនបាទហើយចំណុចហ្នឹងបើសិនបើបងប្អូនបាទមិនចង់សរសេរបាទមិនចង់សរសេរ style បែបអញ្ចឹងបងប្អូនអាចលើក foreign minister ដាក់នៅបន្ទាប់ពីប្រាក់សខុនមកហើយដាក់ comma អូខេប៉ុន្តែបើសិនបើមិនចង់ឲ្យមាន comma រញ៉េរញ៉ៃទេសរសេរ style អញ្ចឹងមកដាក់នាមដែលជាតម្រូវបាទឈ្មោះនេះបាទ foreign minister ហើយប្រាក់សខុនហ្នឹងគឺ the same person គឺជាមនុស្សតែមួយចាំមកគេឲ្យគេហៅវាថាជា positive បាទបាទនាមតម្រួតនឹងធ្វើដំណើរទៅកាន់អូខេ will travel to somewhere ណាបាទនឹងធ្វើដំណើរទៅណាទៅកាន់តាមពិតពេលខ្លះយើងបកប្រែណាបកប្រែយើងចោលអយតនិបាតអបិតកានហ្នឹងគឺបាទទៅទៅកាន់ហើយគេអាអពិតកានហ្នឹងគេហៅថាគេហៅថាអយតនិបាតអយតនិបាតគឺប្រេផូសិនហ្នឹងឯងបាទឥឡូវខ្ញុំឧទាហរណ៍ថា I go to school អញ្ចឹងណាខ្ញុំទៅសាលាអានេះភាសាខ្មែរយើងដែលយើងបកនិយាយមកវាស្ដាប់បានណាប៉ុន្តែបើសិនបើបកអស់ទៅខ្ញុំទៅកាន់សាលាអូខេបាទខ្ញុំទៅកាន់សាលាយើងត្រូវបកអាយតនិបាតឲ្យគេផងប៉ុន្តែអានេះគ្រាន់តែខ្ញុំបញ្ជាក់ថាយើងត្រូវបកអស់បាទបកធ្វើម៉េចឲ្យអស់ណាបាទប៉ុន្តែបើបកយើងធ្វើម៉េចឲ្យគេស្ដាប់បាទបកអាស្រ័យយើងគិតថាធ្វើយ៉ាងម៉េចបកទៅឲ្យគេស្ដាប់បានខ្ញុំទៅសាលាឬក៏ខ្ញុំទៅកាន់សាលាបើសិនខ្ញុំទៅកាន់សាលានោះស្ដាប់មើលបាទអត់ឆ្កើងអត់ឆ្កើងអូខេដោយសារតែជាទូទៅយើងអត់សូវបកឲ្យចោលមកយថានិបាតប៉ុន្តែពេលខ្លះបកចោលអូខេបាទដូចជាវីតអីជាមួយឯណាបាទអូខេបន្តទៀតអឹមលោកសាថ្មីអឹមរដ្ឋមន្ត្រីការបរទេសលោកប្រាក់សកុននឹងធ្វើដំណើរទៅកាន់បាទប្រទេសឥណ្ឌូនេស៊ីបាទរយៈពេលអឹមបាទដំណើរទស្សនកិច្ចអឹមរយៈតណា goodwill ខ្ញុំបើថារយៈតអូខេដល់រយៈតអូខេរយៈពេលប្រហែល3ថ្ងៃចំនួន3ថ្ងៃបាទ for នេះយើងបូកជាមួយនឹងthe length of time មានថារយៈពេលនៃពេលវេលាអ្វីមួយអញ្ចឹងបានគេប្រើ before បាទដើម្បីជំរុញទំនាក់ទំនងទ្វេភាគីបាទ boost ខ្ញុំបបែរថាជំរុញអាហ្នឹងអាពាក្យថាជំរុញហ្នឹងស្មើពាក្យច្រើនដែរណាបងប្អូនបងប្អូនអាចកត់ខាងក្រោមណាបាទពាក្យថា boost ជាគេអាសាបតែអាហ្នឹងអាពាក្យហ្នឹងបាទជំរុញវាស្មើនឹងពាក្យថា impel ស្មើនឹងពាក្យថា push ក៏យើងបបែរថាជំរុញដែរបាទអឺជក៏យើងបកប្រែចម្រុញហើយស្មាពីត្រឿនទៀតបងប្អូនកត់ប៉ុណ្ណឹងសិនចុះបាទអូខេបន្តមកទៀតមកមកដល់ចំណុចតាណាមិញបាទនេះខាងលើនេះអូខេដើម្បីចម្រុញនៅទំនាក់ទំនងថៃបកប្រែទំនាក់ទំនងស្មាពីតែ channel ដែរឬក៏ relation បាទឬក៏ relationshipទំនាក់ទំនងទ្វេភាគីអូខេអាបិតា bilateral យើងបបែរទ្វេភាគីរវាងបាទរវាងនេះខុសគ្នាទៅនឹងពាក្យថាអឹមអមាំងណារវាងសំដៅទៅលើចំនួនតូចអូខេ a small number រវាងមនុស្សម្នាក់និងមនុស្សម្នាក់អញ្ចឹងមានថា2នាក់អូខេរបស់2ប៉ុន្តែបើអមាំងវាចាប់ពី3ឡើងទៅយើងប្រើពាក្យថាអមាំងនេះខ្ញុំចង់បញ្ជាក់អាចចំណុចវយាករនេះបន្តិចគឺពាក្យថា among vs ជាមួយនឹងពាក្យថា between ណាណាបាទ between សំដៅទៅលើចំនួននេះគេឥឡូវខ្ញុំបើវងកញ្ចក់ small គេ small number ប៉ុន្តែពាក្យថា among នេះគេហៅថា a large number ណាបាទចាប់ពី3ឡើងទៅហ្នឹងបាទក្នុងចំណោមបណ្ដាប្រទេសបាទនៅអាស៊ីអាគ្នេយ៍អញ្ចឹងទៅគេចាប់ពី3ប្រទេសឡើងទៅប៉ុន្តែបើពេលតា between សំដៅទៅលើចំនួនតូចអូខេបាទគេឥឡូវបន្តទៀត
tụm nẹt tụm nâng phê phía kì rồi viên kê rồi viên bình nà kì nè kê bà chìa nè thà rồi viên bà tê tiàng bì two countries bà country miên country tư chì bà chênh vai tư chì ai ai kê đà bà xân bà chong đô à bìa nâng tư chìa bìa hậu và chả nã nè bà chân bà đô vai tư chì ai es bà bà tê tiàng bì bì thay sai bà rô hô tà đọt thay sai kê chân bìa bây ngay Saturday bộ mà tiết bộ à paragraph thì phí shooting the visit bà shooting the visit mẹ tha cầm long đồng na tu sản nạc cạnh này kế đồng cầm long đồng na tu sản nạc cạnh này hai đêm mà kẹt đã đỡ bà đưa xa tay visit đi dương dạy bị khang đàm hỏi đồng na tu sản nạc cách tư ná từ can và tên đâu này gì dù lót bà chắc mà kẹt đã đỡ được ngày hỏi shooting kì bộ chứ muốn là non fresh bà cái bầu chúng mình đang noun phrase rồi có even ấy muối nè cái bờ sưu riêng đường anh nhưng mà cái đã khám mà mình máu và được xa ta nó bị chia fresh bị chia clear muối và cùng long đồng na tôi sẽ nạ cạnh ní lúc đó mình trầy Prak Sokhonn tam bất cái ở thử tờ xe biệt tha Prak Sokhonn mà tiết đẹp và sân ba dừng dậy tha the minister và phân án kê xâm tử cái đăng này cái đăng hồi xảy ra tha the minister cứ bị nạ kê cứ lúc Prak Sokhonn đường anh lúc bà rõ mặt trái lúc Prak Sokhonn bà đưa có lúc rõ mặt trái Prak Sokhonn cho các bạn này nâng cho xâm đánh ca cú xóm phê ở khó tê xì khó là nè nâng chỉ clear với bóng xâm khán đấy bóng bốn cọt tục ứ nâng cho xâm đánh ca cú xóm bà chung bùa bởi dưỡng bộ một nghề máu nè vài president mà thà à nụ bà tiên này tập đây ở đâu này dí cứ lúc chơ xúc ca là ok hai nâng vừa ca cho cha play cá ok official nhưng mà bài play cá whole talk nhưng mà bài vừa ca cho cha bia talk mà bia là negotiation đấy bà talk ok bà chụp talk mà bia là negotiation bà nhưng mà bài là ca cho cha bằng bốn cột chụp play bà sorry bà ôn trong trong bằng hai bà ôn để tăng pi cả bộ practice bà ôn ở bộ acrow muốn là the statement read mà người ta sẽ để thay cả đấy bàn an ok an đấy bàn dừng từ bộ ở ví dụ mà nhỉ during the visit mới bàn đo tầm nè ok sẽ để thay cả đấy bàn lực là được coi dừng bộ bộ ta an của bàn đấy cầm lon đồng nai tôi sẽ nạc cạnh đấy bà luộc rọi mình tay bà sẽ khón nâng cho xâm đánh ca cô xóm từ bà chấm bùa cái okay. Chú này cho bộ bà chấm bùa bà chấm bùa vì nà cái chấm bùa án đục ra thiên này tập ở đây Indonesia lục chơ xếp cả lá hai nâng nâng hai nâng cái okay. Hai nâng là thơ ca cho cha chỉ play ca chỉ môi nâng đại cụ counterpart cho bộ bà đại cụ Indonesia bà cư lục Retno LP Masudi cái okay. Bà ok cho mời chúng nói trong cái it added that tâm bất kỳ lúc đẹp cho dùng ai đặt đẹp của bạn và mình đặt đẹp của bạn này anh ấy cả thà noun close nè và noun close hỏi là bây giờ chẳng chẳng cái hai thay cái bây giờ complex sentence cái complex sentence mà thà one independent close và bộ chúng mình one or more dependent clause xong đại từ lớp sub clause và sub clause ok ít nâng cứ xong đại từ lớp sự đại thay ca này sự đại thay ca này bạn bạn tham thá đồng na tu sửa nạc cây rồi bao lục và Prak Sokhonn cái ở thời giờ sẽ bị Prak Sokhonn thế đó cái xe tập bị Prak Sokhonn tập thế nè và rồi chúng bà đã gặp bắt tỏ mà tiền cứ từ ban kia đồng phân than nâng ok what expected ba trở ban kê rompeng tha mạch tha nung chia ba step như bộ ba chấm hiến đó sầm khan important đó na ba chấm hiến đó sầm khan pít ta important nó smart pít chơn đai dương bộ ba ta sầm khan okay bọn bọn ai cọt bị crom okay important smart pít tha crucial okay smart pít tha ba major rứa co dương bộ ba ta main phải bị mến bà hỏi smart bị tiệt bà vital coi như bộ phải là sầm khàn này mình chẳng bộ phải mà bộ phải là sầm khàn bị mến
Okay, what is expected and she can pass simple passive subject plus was verb plus verb 3. ឬក៏ pay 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 មិនមែនភ្នំពេញគឺ pay pay គឺបាទ past participle និងត្រូវបាទដំណើរទស្សនកិច្ចត្រូវបានគេរំពឹងថាជាជំហានដ៏សំខាន់ដើម្បីពង្រឹងបាទនៅកិច្ចសហប្រតិបត្តិការបាទបន្ថែមទៀត further ខ្ញុំបន្ថែមទៀតបាទជា adverb modify ឲ្យពាក្យថា enhance នេះពង្រឹងមិនពង្រឹងកាន់តែរឹងមាំកាន់បាទបន្ថែមទៀតអញ្ចឹងណាបាទលើបាទទាំងបាទក្របខ័ណ្ឌទ្វេភាគីនិងក្របខ័ណ្ឌបាទពហុភាគី multilateral multilateral ខ្ញុំបកប្រែថាពហុភាគីបាទពហុភាគីក្របខ័ណ្ឌនៃ framework អូខេហើយដូចជាអស់ណាបាទខ្ញុំអត់ចង់បកកសែតវែងវែងទេខ្ញុំចង់បកតែកសែតខ្លីខ្លីហើយបញ្យលវយកបាទដល់បងប្អូនទាំងអស់គ្នាខ្លាចបងប្អូនទាំងអស់គ្នាធុញគេរៀនច្រើនពេកអញ្ចឹងណាអញ្ចឹងមកខ្ញុំដកស្រង់តែខ្សែណាវាខ្លីខ្លីណាបាទដើម្បីបានពេលវេលាមួយជួយពញ្ញុលវិយកបងប្អូនទាំងគ្នាអូខេហើយប៉ុណ្ណឹងចុះចំពោះការទស្សនាតាមដានវីដេអូនៅក្នុងការរៀនបកប្រែកសែតក្នុងថ្ងៃហ្នឹងហើយថ្ងៃស្អែកយើងនឹងបន្តមេរៀនបន្តទៀតហើយគូបាទចង់បញ្ជាក់បងប្អូនពាក់ព័ន្ធទៅនឹងការរៀនបកប្រែកសែតនៅសាលាខ្ញុំបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកលេខទូរស័ព្ទបាទខ្ញុំបាននៅខាងក្រោមហ្នឹងហើយបាទអូខេប៉ប៉ុណ្ណឹងចុះឲ្យជួយ share វីដេអូហ្នឹងឲ្យខ្ញុំម្នាក់មួយផងបើសិនបើបងប្អូនគិតថាវាមានប្រយោជន៍សម្រាប់បងប្អូនហើយនិងសម្រាប់បាទប្រជាជនកម្ពុជាយើងបាទអូខេជម្រាបលាបាយបាយ